ពមន្តដ៏ល្អបំផុតសម្រាប់ស្បែកសបំបត្តិស្នាមជ្រីជ្រួញស្នាមអុចខ្មៅនិងស្បែកស្ងួតធ្វើឲ្យស្បែករបស់បងប្អូនទន់ភ្លឺមករលោងតាំងណែនភ្លាមសូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពីការថែរក្សាស្បែកបន្ថែមទៀតរូបមន្តនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាអង្ករហើយយើងត្រូវការអង្ករចំនួន2ស្លាបព្រាបាយបន្ទាប់មកទៀតសូមដាក់ទឹក1កែវហើយយើងត្រូវការប៉េងប៉ោះទុំចំនួន1ផ្លែបន្ទាប់មកយើងត្រូវយកទឹកដាក់ដាំរួចហើយយើងត្រូវបំបែកប៉េងប៉ោះនៅពេលដែលវាឆ្អិនហើយយើងត្រូវយកទៅកិនរួចហើយយើងត្រូវយកវាទៅត្រាំម្ដងទៀតដើម្បីឲ្យប្រកបថាម៉ត់ល្អរូបមន្តនេះនឹងជួយធ្វើឲ្យស្បែកភ្លឺថ្លានិងប្រឆាំងភាពជ្រីជ្រួញមុនអាយុកម្ចាត់ស្នាមអុចខ្មៅធ្វើឲ្យស្បែករបស់បងប្អូនទន់និងរលោងក្នុងរយៈពេលខ្លីគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកដោះគោឆៅចំនួន2ស្លាបព្រាបាយបន្ទាប់មកទៀតយើងត្រូវការទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយសូមកូនច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូនអាចដាក់ល្បាយនេះនៅក្នុងខ្លោងហើយអាចទុកប្រើបានយូររហូតដល់ទៅ1ទៅ2សប្តាហ៍សូមលាបល្បាយនេះនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមទុកចោលរយៈពេល25ទៅ30នាទីសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃរយៈពេល1សប្តាហ៍ពេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរគ្មានអ្វីដែលបានមកដល់ងាយស្រួលនោះទេបើចង់ស្អាតក្មេងជាងវ័យសូមចាប់ផ្ដើមថែរក្សាស្បែករបស់បងប្អូនចាប់ពីថ្ងៃនេះតទៅត្រូវចាំថាប្រសិនបើបងប្អូនចង់ផ្លាស់ប្ដូរអនាគតចូលចាប់ផ្ដើមធ្វើអ្វីមួយនៅថ្ងៃនេះហើយធ្វើវាឥឡូវនេះខ្ញុំប្រកាសថាបងប្អូននឹងឃើញភាពប្រសើរឡើងបន្ទាប់ពីប្រើប្រាស់បាន1សប្តាហ៍ខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីទទួលបានគន្លឹះពីការថែរក្សាសម្រស់បន្ថែមទៀតអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលា